មកអាឡាមុនគីបងត្រូវធាក់ដៃផងអេយ៉ាយ៉ាអេយោយោយោមួយយោមួយយោមួយអើអូហូអេអត់អរេអរេអត់បានទេអើអើអើអត់ទេអត់ទេត្រូវអើត្រូវហើយត្រូវហើយកុំឲ្យប៉ះតអូយអូយត្រូវហើយមួយនេះមកទៅអាចាយខ្លាំងមែនអាចាយចាយដល់មែនអូអេអូ
ត់វិរវិរវិរអូប៉ះជើងហើយអូយបាយអឹករយរយរយអត់ទៅម្នាក់សានដល់យករឹកដល់ម្នាក់និយាយដាក់កាមេរ៉ាតិចមកទេខ្ញុំសប្បាយចិត្តណាស់យេហេទីតូវិញទីតូវិញចូលណាស់សានមកអូអូអាមនុស្សមែនមែននេះយកប៉ះខ្លួនហ្នឹងបានហើយអត់ឃើញមើលអត់ហើចាប់ហើយចាប់ហើយ